សួស្តីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំបង្ហាញពីរបៀបនៃការ upload វីដេអូ short ចូលទៅក្នុង YouTube channel របស់យើងឲ្យបានត្រឹមត្រូវលឿនរហ័សហើយមានគុណភាពជាស្ដែងបងប្អូនទាំងអស់គ្នា channel របស់ខ្ញុំនេះគឺទើបតែបង្កើតកាលពីថ្ងៃទី1ថ្ងៃទី1ខែ11ហ្នឹងអូខេអញ្ចឹងខ្ញុំទទួលបាន3 view ខ្ញុំបង្ហោះត្រឹមតែ1វីដេអូទេហើយ1 subscriber អញ្ចឹងគឺថា channel របស់ខ្ញុំអាចនឹងដើរខ្ញុំនឹងផលិតវីដេអូ short ឲ្យបានច្រើន upload ចូលទៅក្នុង channel របស់ខ្ញុំតែតាក់ទងជាមួយនឹង bird នេះអូខេអញ្ចឹងការ upload វីដេអូបងប្អូនមួយចំនួនគិតថាអត់មានអីលំបាកទេស្រួលឬក៏ upload យកអញ្ចឹងណាអញ្ចឹងខ្ញុំបែងចែកជា2ឲ្យដាច់ពីគ្នាតាក់ទងទៅនឹង long ហើយនឹង short ហើយនៅក្នុងនោះគឺតាក់ទងទៅនឹងមួយ content ឬក៏ច្រើន content នៅក្នុង channel របស់យើងបើសិនបើបងប្អូនអ្នកគ្នាមាន content លាយឡំគ្នាច្រើនបងប្អូនអត់អីទេអានេះជារឿងធម្មតាយើង upload យើងបំពេញ title យើងបំពេញ description tag ឬក៏ thumbnail តាមនឹងតែប៉ុន្តែករណីបើសិនបើយើងមាន content តែមួយប្រភេទបងប្អូនធ្វើយ៉ាងណា upload ឲ្យលឿនកុំបាច់កុំចង់បំពេញដដែលតាក់ទងទៅនឹង title description tag ឬក៏អីផ្សេងនៅក្នុងនៅពេលដែលយើង upload វីដេអូហ្នឹងអញ្ចឹងជាក់ស្ដែង channel របស់ខ្ញុំនេះគឺខ្ញុំនិយាយតែមួយប្រភេទទេតាក់ទងទៅនឹងចាបអញ្ចឹងខ្ញុំកំណត់កន្លែង setting មួយដើម្បីពេលខ្ញុំ upload ទៅលឿនតែម្ដងដោយខ្ញុំមិនចាំបាច់បំពេញ title description tag ដដែលទៀតទេពីព្រោះអីនាំតែខាតពេលពីព្រោះអីយើងមិនមែនតែបង្ហោះមួយវីដេអូណាជួនកាលយើងអាចបង្ហោះ10វីដេអូឬក៏20វីដេអូឬក៏30វីដេអូអីយ៉ាងទៅប៉ុន្តែជាទូទៅ10វីដេអូហ្នឹងអស់លបងហ្នឹងហើយអូខេអញ្ចឹងដើម្បីកំណត់បានបងប្អូនណាបងប្អូនចូលមកកន្លែង customize channel នេះបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងមិនចេះតែបង្ហោះទេយើងបងប្អូនធ្វើយ៉ាងណាឲ្យការងារបងប្អូនកាន់តែលឿនរហ័សហើយមានគុណភាពអញ្ចឹងបងប្អូនទាំងគ្នាចូលមកក្នុង setting បងប្អូនទាំងអស់គ្នាក៏លេចមកមើលកន្លែង upload default នេះអញ្ចឹងកន្លែងនេះមួយគឺជាកន្លែងសម្រាប់ឲ្យបងប្អូនធ្វើការកំណត់នៅការ upload ឲ្យហើយតាក់ទងទៅនឹង title description តាក់ទងទៅនឹងការ public ឬ comment public អញ្ចឹងណាហើយមួយទៀតគឺ tag បងប្អូនណាអញ្ចឹងបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនបើយើងមានមួយ content នៅក្នុង channel របស់យើងបងប្អូនធ្វើតាមខ្ញុំលឿនល្អអូខេអញ្ចឹងជាក់ស្ដែងខ្ញុំនឹងបង្ហោះតែមួយ content ទេប្រភេទចាប់តែមួយគត់ទៅក្នុង channel របស់ខ្ញុំអញ្ចឹងខ្ញុំត្រូវតែបំពេញបែបនេះឧទាហរណ៍ title បងប្អូនណា title អញ្ចឹង title គឺខ្ញុំដាក់ title បែបហ្នឹងអូខេ title បែបហ្នឹង description គឺខ្ញុំទៅ say បែបនេះហើយតើតងទៅនឹង title គឺខ្ញុំដាក់ជាមួយនឹងhashtag ដើម្បីរុញ channel រុញវីដេអូរបស់ខ្ញុំ hashtag បែបនេះអូខេបងប្អូនអាចធ្វើតាមខ្ញុំក៏បានអីក៏បានដែរតទៅមកតើតងទៅនឹងdescription គឺខ្ញុំទៅ say បែបនេះអូខេទៅ say បែបនេះខ្ញុំដាក់កន្លែង description របស់ខ្ញុំកន្លែងហ្នឹងគឺជាសម្រាប់ពណ៌នាទៅលើវីដេអូរបស់យើងប៉ុន្តែសម្រាប់ short បងប្អូនមិនបាច់តែ say វែងឆ្ងាយនោះក៏ជាការឧទាហរណ៍សម្រាប់បង្ហាញបងប្អូនទាំងគ្នា short យើងអត់ត្រូវចាំបាច់តែ say អីច្រើនទេនាំតែស្មុគស្មាញនាំតែគេមើលវីដេអូរបស់យើងមិនល្អទេជាទូទៅគេប្រើតែ hashtag ទេអូខេនេះហើយ hashtag គេប្រើបន្តិចទៀតគេអត់ប្រើច្រើនទេគេប្រើតែបន្តិចទេឧទាហរណ៍គេប្រើប៉ុណ្ណេះចុះអូខេច្រើនពេកផងឧទាហរណ៍ខ្ញុំតែប៉ុណ្ណេះចុះយើងរក hashtag ណាដែលថ្លៃល្អបងប្អូនណាឥឡូវខ្ញុំប្រើប៉ុណ្ណឹងសោះជាការឧទាហរណ៍សម្រាប់បង្ហាញបងប្អូនទាំងគ្នាសម្រាប់ short long គឺយើងផ្សេងរាប់រៀបអីច្រើនណាស់ long សម្រាប់យើងដាក់ link អីផ្សេងណា long ណាអានេះក៏ជាការឧទាហរណ៍សម្រាប់ short ឲ្យបានត្រឹមត្រូវឧទាហរណ៍មែនប៉ុន្តែឧទាហរណ៍ផ្លូវត្រូវដែលសម្រាប់ឲ្យបងប្អូនចូលទៅអនុវត្តទាំងអស់គ្នាសម្រាប់select កន្លែងនេះគឺមានន័យថាសម្រាប់ឲ្យបងប្អូនជ្រើសរើសតើវីដេអូរបស់យើងពេលដែលយើង upload ទៅចង់ public ភ្លាម private ឬក៏ unlist ជាទូទៅគឺខ្ញុំ public ហើយយើងមិនបាច់ទៅ private unlist អីទេគឺដាក់តែម្ដងណាហ្នឹងហើយមួយទៀតតើតងទៅនឹង tag នេះមានសារៈសំខាន់ដោយសារតែខ្ញុំមួយ content មួយប្រភេទវីដេអូខ្ញុំដាក់ tag តែមួយទេបងប្អូនណាដាក់ tag តែមួយទេអញ្ចឹងនេះជា tag របស់ខ្ញុំដែលខ្ញុំបានរៀបចំនេះបងប្អូនណា tag របស់ខ្ញុំអូខេខ្ញុំ pass tag ឡើងហ្នឹងមកឃើញទេ tag ឡើងហ្នឹងអញ្ចឹងពេលយើងបំពេញបែបហ្នឹងហើយគឺអូខេពេលដែលយើងទៅ upload វីដេអូទៅគឺយើងមានស្រេចតែម្ដងយើងមិនចាំបាច់បំពេញម្ដងទៀតឬក៏ចាំបាច់ត្រូវបំពេញដដែលទេបងប្អូនណាហ្នឹងហើយ
cả này đây nhung thì dây chẳng bây giờយើង upload ច្រើន video តែយើងត្រូវធ្វើម៉េចយើងមិនពេញម្ដងមួយហ្នឹងមែនទេយើងចំណាយពេលមែនទេចំណាយពេលក្នុងការ upload video អញ្ចឹងបើសិនបើយើងមាន5 channel 10 channel ទៅវាធ្វើឲ្យការងាររបស់យើងកាន់តែបងមានយកធ្វើការងាររបស់យើងនឹងកាន់តែស្មុគស្មាញច្រើនណាស់អូខេអញ្ចឹងករណីដែលយើងមានមួយ content មួយប្រភេទនៅក្នុង channel បងប្អូនកំណត់កន្លែងហ្នឹងទៅប៉ុន្តែសម្រាប់យើងមានច្រើន content បើសិនបើ channel របស់បងប្អូននិយាយអំពីចាផងនិយាយអំពីសត្វគោផងនិយាយអំពីសត្វអីផ្សេងផងអញ្ចឹងណាអញ្ចឹងយើងអាចបំពេញកន្លែងនេះបានទេដោយសារតែវាលាយឡំគ្នាដោយសារប្រភេទ content video គឺផ្សេងគ្នាប៉ុន្តែបើយើងធ្វើតែមួយប្រភេទបើសិនបើបងប្អូនធ្វើអំពីសត្វខ្លាអូខេបងប្អូនធ្វើតែខ្លាសតអានឹងអត់អីទេបើសិនបើបងប្អូនធ្វើអំពីសត្វឆ្មាសត្វឆ្កែអីមួយប្រភេទអានឹងបងប្អូនបំពេញទៅលឿនតាមធ្វើតាមខ្ញុំទៅលឿនហ្នឹងឯងបន្តមកបងប្អូនអ្នកគ្នាបងប្អូនចូលមកកន្លែងនេះ advanced setting នេះបងប្អូនកំណត់នៅកន្លែងនេះបន្តិចតទៅទៅនឹងប្រភេទ category តើchannel របស់យើងឬក៏ video របស់យើងនិយាយអំពីអីគេបងប្អូនមើលប្រភេទ category ហ្នឹងទៅថាតើ category ណាមួយដែលចំជាមួយនឹងត្រូវជាមួយនឹង content របស់យើងជាស្ដែងបើសិនបើយើងនិយាយអំពីសត្វអីបងប្អូនយកពី pet animal នេះទៅបងប្អូនណាយើងនិយាយអំពីសត្វផ្សេងមិនថាសត្វឆ្លាបសត្វដើរសត្វជើង2ជើង4នេះទេគឺវាត្រូវជាងអញ្ចឹងវាឬក៏បងប្អូនអាចយកមួយទៀតគឺតាក់ទង travel and event បងប្អូនណាអានេះប៉ុន្តែគាត់ថាវាអត់សូវចំប្រហែលនេះជាទូទៅគឺយើងប្រើជាមួយនេះហើយសម្រាប់មួយទៀតក៏វាល្អសម្រាប់យើងដែរគឺ people and blog អាហ្នឹងក៏វាល្អដែរប៉ុន្តែជាទូទៅគឺគេប្រើនេះ pets and animal ហ្នឹងគឺត្រូវជាមួយនឹង content របស់យើងតែម្ដងអូខេអញ្ចឹងសម្រាប់កំណត់ប្រភេទផ្សេងនេះគឺបងប្អូនមិនកំណត់ទេកន្លែងហ្នឹងណាគឺយើងយកតែប្រភេទ category ទៅហើយ license standard របស់ក្រុមហ៊ុន YouTube ទៅជាការសាច់បន្តមកបងប្អូនអ្នកគ្នាគឺចុច save តែម្ដងអូខេអញ្ចឹងពេលដែលយើងបងប្អូនបានកំណត់ហើយអញ្ចឹងយើងត្រូវការ upload video ចូលតែម្ដងអញ្ចឹងខ្ញុំ upload ខ្ញុំចុចកន្លែងនេះ create អូខេតមកខ្ញុំចុចupload video អូខេយើងចុចកន្លែងនេះដើម្បីទាញវីដេអូយើងចូលខ្ញុំមាន3វីដេអូសម្រាប់ upload ជាប្រភេទ short អូខេខ្ញុំសេលេចទាំង3ខ្ញុំចុច open បងប្អូនទាំងអស់គ្នានឹងឃើញការ upload អូខេខ្ញុំចុចមកកន្លែងនេះអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះឃើញទេគេបំពេញ title ហើយនេះឃើញទេ title គឺបំពេញហើយ description ក៏បំពេញហើយបងប្អូនទាំងអស់គ្នាក៏លេខយកមើលកន្លែងនេះកន្លែង show more កន្លែង tag ណាកន្លែង tag ក៏បំពេញហើយដែរគេលឿនទេបងប្អូនអញ្ចឹងបងប្អូនគ្រាន់តែកំណត់កន្លែងនេះ select នេះplaylist អូខេតែតោះទៅនឹង thumbnail គឺយើងអាច select បានទេឬក៏ដាក់ custom បានទេដោយសារតែយើងប្រើជាមួយនឹង computer បើសិនបើយើងប្រើជាមួយនឹង mobile app គឺយើងអាចដាក់បានអូខេអញ្ចឹងកន្លែងនេះគឺបងប្អូនយក no មកកំណត់តិចទៅជាការស្រេចឃើញទេអញ្ចឹងសម្រាប់វីដេអូទី1ឃើញទេហ្នឹងហើយតោះមកខ្ញុំចុច next អូខេ add related video នេះគឺមានន័យថាសម្រាប់ promote វីដេអូផ្សេងទៀតនៅក្នុង channel របស់យើងករណីនេះបើសិនបើបងប្អូនមាន long បងប្អូន promote long របស់យើងអញ្ចឹងខ្ញុំអត់ promote ទេអូខេខ្ញុំចុច next បន្តទៀតអូខេ copyright គ្មានទេខ្ញុំចុច next ទៀតអូខេអញ្ចឹងកន្លែងនេះជា public អូខេខ្ញុំចុច public តែម្ដងសម្រាប់វីដេអូទី1អូខេខ្ញុំ close វីដេអូទី2អូខេអូទី2ខ្ញុំកន្លែងនេះខ្ញុំ show more ទៀតមកអូខេខ្ញុំយក no អូខេតមកខ្ញុំចុច next អូខេខ្ញុំចុច next ទៀតខ្ញុំចុចnext ទៀតអូខេចុច public ឃើញលឿនទេបងប្អូនការ upload វីដេអូរបស់យើងគឺលឿនហើយមានគុណភាពល្អទី3អូខេទី3ខ្ញុំ show more ទៀតមកខ្ញុំយក no អូខេតមកខ្ញុំចុច next អូខេចុច next ទៀតអូខេ next ទៀតមកខ្ញុំចុច public ជាការស្រេចអញ្ចឹងបើសិនបើបងប្អូនមាន channel ច្រើនហើយបងប្អូនប្រើវិធីសាស្ត្របែបហ្នឹងឃើញលឿនមែនតើហើយមានគុណភាពវាខុសពីការ upload រដងគឺយើងមួយត្រូវការបំពេញ title ត្រូវការបំពេញអីផ្សេងអញ្ចឹងណាជាហោហែរហូតចឹងទៅឃើញទេអញ្ចឹងយើងបាន3វីដេអូសម្រាប់ short ដែលយើង upload ចូលទៅក្នុង channel របស់យើងអញ្ចឹងវិធីសាស្ត្រនេះល្អសម្រាប់បងប្អូនទាំងអស់គ្នាមិនថាប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃឬក៏ computer ទេដូចតែគ្នាទេអញ្ចឹងខ្ញុំគិតថាបងប្អូនតាមតនឬក៏បងប្អូនប្រើវិធីសាស្ត្របែបនេះដើម្បីជួយសម្រួលការងាររបស់បងប្អូនអូខេអញ្ចឹងអូខេហើយរួចរាល់ហើយសម្រាប់ការ upload វីដេអូ short ចូលក្នុង channel ឲ្យបានត្រឹមត្រូវលឿនរហ័សមានគុណភាពហើយត្រូវជាមួយនឹង standard របស់ក្រុមហ៊ុន YouTube អញ្ចឹងខ្ញុំគិតថាបងប្អូនតាមតនហើយបងប្អូនយល់ទាំងអស់គ្នាអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងចែករំលែកបងប្អូនទាំងអស់គ្នាអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ